ទឹកខ្មៅលោកបញ្ជ្រះនេះរួចគោចបកក៏បានត្រៀមខ្លួននៅក្នុងការរៀបចំដំណើរការឃោសនាបោះឆ្នោតសម្រាប់គណៈបកនយោបាយគណៈដែលការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិទី5ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី5ខែមិថុនាឆ្នាំ2022ខ្ញុំបាទសេដំធ្វើសេចក្តីរាយការណ៍ពីទីស្តីការគោចបក